ហើយសួស្តីបងប្អូនអ្នកគ្នាដែលចូលមកកាន់ Channel Mr. Mia Vlog ថ្ងៃនេះខ្ញុំសូមបង្ហាញដល់បងប្អូននៅคลิปវីដេអូថ្មីមួយទៀតដែលតាក់ទងទៅនឹងរបៀបធ្វើឲ្យ Facebook របស់យើងហ្នឹង security មានន័យថាកុំឲ្យមានអ្នក hack បានទោះអ្នកនឹង hack ក៏យើងដឹងដែរអញ្ចឹងតើយើងត្រូវការពីដូចម្តេចដើម្បីឲ្យប្រព័ន្ធដើម្បីឲ្យ Facebook របស់យើងហ្នឹងមានសុវត្ថិភាពអញ្ចឹងអ្នកខ្លះតែងតែឆ្ងល់ថាជុំរបស់ខ្ញុំបង្កើត page ទីខ្លាចគេ hack page ខ្ញុំទៅគេមិនអាច hack page បានទេគេ hack Facebook របស់យើងពួកគេដាក់ពួក Facebook គាត់ទៅជា sub point របស់ Facebook តែប៉ុណ្ណោះ page ខ្ញុំនិយាយថា page គឺជា sub point របស់ Facebook Facebook គឺជា main point មានន័យថា Facebook គឺជាមេហើយ page នេះគឺជាកូនចៅ group អីហ្នឹងគឺសត្វតែជាកូនចៅទេសត្វតែកូនចៅដែរសម្រាប់យើងបង្កើតបាន Facebook មួយ account Facebook មួយយើងអាចបង្កើតជា page ច្រើនក៏បានប៉ុន្តែសំខាន់ឲ្យប្រព័ន្ធសុវត្ថិភាព Facebook របស់យើងហ្នឹងល្អអញ្ចឹងដើម្បីខាត់កុំឲ្យខាត់ពេលយូរយើងចូលទៅរៀនអស់គ្នាបាទជាបឋមយើងចូលទៅក្នុង Facebook ទៅបន្ទាប់មកយើងយកពីថា setting and privacy បន្ទាប់មកយើងយកពីថា setting ចូល setting មកបង scroll មកក្រោមមកបាទចូលមកក្រោមចូលពាក្យថា security login នឹងយើងមើលហើយយើងពាក់មុនយើងបានមើលហើយរៀបអ្នកចូលមើលអ្នកដែលមកចូលមើល Facebook របស់យើងនោះអ្នកដែលមកចូល login Facebook របស់យើងយើងអាចមើលតាមបានហើយយើងអាច sign out ចេញនៅនៃការពីបងប្អូនចុចអាកន្លែង allow នេះអាកន្លែង get allowed about the unrecognized login បងប្អូនចុចពីថា on មកចុចពីថា get notification មកអាហ្នឹងគឺមានន័យថាវា allowed ឲ្យយើងយើងអាចបើកនៅក្នុងនេះគឺប្រហែលនេះតើតោងទៅនឹងឲ្យផ្ញើចូលក្នុង messenger របស់យើងនៅណា login ក៏វាចូលបានដែរហើយតាម mail ក៏បានដែរអាលោកចូលក្នុង mail មកលោកចូល mail ក៏បានអាលោកចូល messenger ក៏បានអាលោកចូលនៅក្នុងនិយាយ notification របស់យើងក៏បានដែរអញ្ចឹងពេលណា sign out មកវា load ឲ្យយើងដឹងដល់ក្រុមនេះយើងការពារមួយដែរនឹងរបៀបការពារដែលយើងឲ្យទូទាំងអ្នកដទៃចូលមកហែករបស់យើងយើងអាចដឹងបានទីមួយទៀតប្រព័ន្ធសុវត្ថិភាពរបស់ Facebook របស់យើងយើងត្រូវការពារ Facebook របស់យើងអ៊ីនធឺណិតឲ្យយើងសុខបើកតាម 3G ឡើងនេះអាហ្នឹងគឺយើងបានអនឡុកហើយនេះវាចេញមកអញ្ចឹង
ពេលយើងបើក game វិញហើយគឺវា load មកចឹងតែ return on login load we send a message whenever your Facebook account is logged into from a new browser or device មានន័យថាគឺវាដំណើរការនៅក្នុងការ login ឲ្យយើងដឹងហើយ Facebook នឹង send នៅ message នៅពេលដែលមាន account Facebook ណាដែល login ចូល browser ឬក៏ device របស់យើងចឹងវាបង្ហាញឲ្យយើងដឹងតែម្ដងពេលយើង login គឺវាឃើញតែម្ដងចឹងមួយទៀតវគ្គក្រោយខ្ញុំនឹងបង្ហាញបងប្អូនអំពីការបិទបិទ tag កុំឲ្យមានអ្នក tag ចូលមានក្រោយយើងបិទអំពីការបិទ tag នេះបងប្អូនអាចឈូសនេះយកឈូស turn context ហើយយក start context should make sure it you before giving you the security code security code ចឹង enter code from your turn context ឈូស context ពីបងអ្នកមកយើងគាត់ឲ្យយើង confirm បើស្អីយើងមិនមែនជាម្ចាស់ account យើងមិនអាចចូលទៅបានទេព្រោះយើង score password មិនទេយើងអាចដាក់បានអ្នកណាដែលយើង score ដាក់មួយអ្នកពីរអ្នកទៅហើយទៅហើយណាពីអ្នកសុំជាហងនេះថាដានណាពីអ្នកនេះមួយទៀតអង្គឡើងឈូសឆេញ password នេះឆេញ password នេះកន្លែងខ្ញុំប្រាប់មិញនេះ use to a factor authentication phone យើងហ្នឹងនេះAdd extra security with the two-factor authentication. ចូលដាក់ជួយ message មកតបមកជួយ confirm ជាមួយនឹង record របស់យើងទៅសំខាន់បន្ត70 50 50វានឹង load ឲ្យ security code ទីជាងផ្ញើ code មកទីផ្ញើ code មកយើងបំពេញ code ចូលទៅក្នុងនោះទៅដើម្បី official to security account មកយើងមកបងខ្លាមាន Facebook ចាំមកអត់ទាន់ set មកចាំ reset វិញម្ដងទៅមកPlease wait 3 minutes before request a new code. ហើយយើងចាំ2នាទីបន្ទាប់ពីការ request ការស្នើសុំអបិកូដថ្មី ចូលមកអាលេខកូដនោះវាអត់ផ្ញើមកឲ្យចុះចាំ2នាទីយូរណាស់
ឥឡូវកុំឲ្យបងប្អូនចាំយូរបងប្អូនគាត់ដែរក្រុមហ៊ុន Facebook បានផ្ញើកូដមកបងប្អូនឲ្យកូដនឹងចូលទៅក្នុង confirmation code ហើយបងប្អូនជួយពីថានិចគឺជោគជ័យហើយបងប្អូនត្រូវក្រោយមកនិយាយថាផលបងប្អូនបាន security ឲ្យហើយទៅពេលគេឆាតមកគឺយើងដឹងដែរនេះគឺដាក់នេះថា your turn on messages update change apply may apply you can option add in opt out in your notification setting តែមានថាជោគជ័យហើយនៅពេលដែលមានអ្នក sign in មកវា Facebook វានឹងប្រាប់យើងSpot វាប្រាប់យើងថា Wi-Fi នេះត្រូវបានសែនចូលមកហើយ Wi-Fi នោះត្រូវបានសែនចូលមកហើយអរគុណច្រើនសម្រាប់ការតាមដាននៅវីដេអូមួយនេះកុំភ្លេចបងប្អូនចុច Subscribe និង Like ចំពោះវីដេអូរបស់បងប្អូនដល់គិតតែពេញចិត្តនិង Comment ខាងក្រោមដើម្បីបង្ហាញចំណាប់អារម្មណ៍ឬក៏មតិយោបល់ដែលតាក់ទងទៅនឹងវីដេអូមានចំណងឲ្យអាចសាកសួរបានឬក៏បងប្អូនអាចមានចម្ងល់អីបងប្អូនអាចឲ្យខ្ញុំធ្វើជាបទបង្ហាញឬក៏តាក់ទងទៅនឹងមេរៀនផ្សេងផ្សេងទីដែរខ្ញុំមិនទាន់ដឹងហើយចង់ថាខ្ញុំមិនទាន់ដឹងថាបងគ្នាយើងចង់បានអីទៀតចង់ដេះចេះអីទៀតចឹងណាចាំបងប្អូនចេះអាចមានចំណងអាចខមមិនក្រោះខ្ញុំនឹងតបនៅសរុបសំណួរបងប្អូនសូមអរគុណ